ឥណ្ឌាប្រាប់ទៅចិនឲ្យបញ្ឈប់ការគំរាមកំហែងលើកោះតៃវ៉ាន់នាំឲ្យចិនប្រតិកម្មឥណ្ឌាយ៉ាងខ្លាំងនៅគណៈដែលពិភពលោកកំពុងតែសម្លឹងមើលទៅលើប្រទេសមួយចំនួនដែលមានឥទ្ធិពលនៅក្នុងឥណ្ឌូ-ប៉ាស៊ីហ្វិកចំពោះស្ថានភាពយោធាចិនដែលឡោមព័ទ្ធកោះតៃវ៉ាន់រយៈពេលមួយសប្តាហ៍នោះគឺគេសង្កេតឃើញប្រទេសជាច្រើនបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់អំពីនីវឲ្យចិនបញ្ឈប់ការធ្វើសម្ពយុទ្ធជាបន្ទាន់ឡោមព័ទ្ធកោះតៃវ៉ាន់ដែលក្នុងនោះសម្បីតែកិច្ចប្រជុំនៃបណ្ដាប្រទេសដែលចូលរួមកិច្ចប្រជុំនៃសមាគមអាស៊ានក៏បានអំពាវនាវឲ្យចិនបន្ថយភាពតានតឹងនៅច្រកសមុទ្រតៃវ៉ាន់ផងដែរប្រទេសឧស្សាហកម្មជឿនលឿន G7 បានចេញសេចក្តីថ្លែងការណ៍ប្រាប់ទៅចិនឲ្យបញ្ឈប់ការគម្រាមកំហែងការធ្វើអន្តរាគមន៍ផ្នែកយោធាដើម្បីគម្រាមវាយកាន់កាប់កោះតៃវ៉ាន់ប៉ុន្តែនៅក្នុងក្រុមចតុភាគីហៅថាខ្វាតដែលមានឥណ្ឌាមានអាមេរិកមានអូស្ត្រាលីនិងមានជប៉ុននោះគឺឥណ្ឌាជាប្រទេសធំមួយនៅអាស៊ីខាងត្បូងបែរជាមិនបានចេញប្រតិកម្មរួមជាមួយនឹងក្រុមប្រទេស3ទៀតនោះទីរដ្ឋមន្ត្រីការបរទេសឥណ្ឌាដែលមកចូលរួមប្រជុំជាមួយនឹងក្រុមសមាជិកនៃសមាគមអាស៊ានកាលពីថ្ងៃទី5សីហានៅកម្ពុជាក៏មិនបានចូលរួមចេញសេចក្តីថ្លែងការណ៍នៃក្រុមចតុភាគីផងដែរឥណ្ឌាមិនប្រតិកម្មភ្លាមនេះបាននាំឲ្យមានការងឿងឆ្ងល់អំពីសម្ព័ន្ធភាពនៃចតុភាគីនៃកម្លាំងយោធាក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកដ៏ធំនេះតែចុងក្រោយនេះឥណ្ឌាប្រតិកម្មដាច់ដោយឡែកពីគេដោយបញ្ចេញការទាមទារឲ្យទីក្រុងប៉េកាំងបន្ថយភាពតានតឹងឬក៏បញ្ឈប់សកម្មភាពយោធាទាំងឡាយណាដែលគម្រាមកោះតៃវ៉ាន់តាមរយៈក្រសួងការបរទេសប្រទេសឥណ្ឌាបានអំពាវនាវឲ្យភាគីទាំងពីរស្ថិតក្នុងភាពអត់ធ្មត់ដូចគ្នាគឺតៃវ៉ាន់និងចិនហើយត្រូវរក្សាឲ្យបាននៅសន្តិភាពនៅច្រកសមុទ្រកោះតៃវ៉ាន់នេះសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសឥណ្ឌាធ្វើឡើងកាលពីថ្ងៃទី13សីហាអ្នកនាំពាក្យក្រសួងការបរទេសឥណ្ឌា Arindam Bagchi បានថ្លែងថាឥណ្ឌាក៏ដូចនឹងប្រទេសដទៃទៀតដែរមានការខ្វាយខ្វល់អំពីស្ថានភាពយោធានៅច្រកសមុទ្រតៃវ៉ាន់ដែលឥណ្ឌាទទូចដល់ភាគីពាក់ព័ន្ធទាំងអស់ត្រូវបញ្ចប់ស្ថានភាពបែបនេះគឺមិនត្រូវធ្វើឲ្យមានការផ្លាស់ប្ដូរស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់នោះទេឥណ្ឌាស្នើឲ្យមានសន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ប៉ុន្តែសេចក្តីថ្លែងការណ៍របស់ឥណ្ឌាសំដៅទៅលើប្រទេសចិនដែលសុំឲ្យចិនជាអ្នកបញ្ឈប់សកម្មភាពទាំងឡាយដែលធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពសន្តិភាពនៃច្រកសមុទ្រតៃវ៉ាន់ឥណ្ឌាបានថ្លែងថាគោលនយោបាយរបស់ខ្លួនចំពោះចិនគឺគោលនយោបាយចិនតែមួយមិនផ្លាស់ប្ដូរនោះទេប៉ុន្តែឥណ្ឌាមិនចង់ឃើញការផ្លាស់ប្តូរស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់នោះទីឥណ្ឌាត្រូវបានគេរាយការណ៍មកថានឹងបើកធ្វើសម្ពយុទ្ធរួមគ្នាជាមួយសហរដ្ឋអាមេរិកនិងជាមួយបណ្ដាប្រទេសផ្សេងៗទៀតនៅខែតុលាគឺហៅថាសម្ពយុទ្ធនៃក្រុមរៀមប៉ាកប៉ុន្តែនៅពេលនោះឥណ្ឌានឹងបើកធ្វើសម្ពយុទ្ធជាមួយនឹងប្រទេសអូស្ត្រាលីជប៉ុននិងសហរដ្ឋអាមេរិកហៅថាសម្ពយុទ្ធចតុភាគីបើតាមសារព័ត៌មានរបស់កោះតៃវ៉ាន់តៃវ៉ាន់ញូបានចុះផ្សាយថាឥណ្ឌាធ្វើសម្ពយុទ្ធជាមួយនឹងក្រុមចតុភាគីនេះគឺបង្ហាញអំពីកម្លាំងរបស់ក្រុមចតុភាគីដែលមានឥណ្ឌាខ្លួនគេផ្ទាល់មានសហរដ្ឋអាមេរិកមានជប៉ុននិងអូស្ត្រាលីគឺដើម្បីពង្រឹងសន្តិសុខនៅឥណ្ឌូ-ប៉ាស៊ីហ្វិកដែលក្នុងនោះអាចរាប់បញ្ចូលទាំងច្រកសមុទ្រកោះតៃវ៉ាន់ផងដែរនៅពេលដែលឥណ្ឌាចេញសេចក្តីថ្លែងការណ៍អំពាវនាវឲ្យចិនបន្ថយកម្ដៅនៅច្រកសមុទ្រតៃវ៉ាន់ដោយប្រកាសនៅភាពអត់ធ្មត់នេះគឺស្ថានទូតឥណ្ឌាប្រចាំនៅទីក្រុងញូដេលីបានចេញសេចក្តីថ្លែងការណ៍ដោយទីមទីឲ្យឥណ្ឌាបង្ហាញនៅភាពសច្ចៈភាពនៃការគោរពគោលការណ៍នយោបាយចិនតែមួយគឺមិនត្រូវគ្រប់គ្រងកោះតៃវ៉ាន់នោះទេក្តីថ្លែងការណ៍របស់ស្ថានទូតចិនប្រចាំនៅឥណ្ឌាបានបញ្ជាក់ទៀតថាដំណើរទស្សនកិច្ចរបស់លោកស្រីណាន់ស៊ីពេលូស៊ីទៅកាន់កោះតៃវ៉ាន់នោះគឺពិតណាស់បានទាញឲ្យមានសកម្មភាពនៃការធ្វើចលនាកងទ័ពរបស់ចិនប្រឆាំងនឹងដែនកោះមួយនេះព្រោះតែអាជ្ញាធររបស់ដែនកោះនេះទទួលគណៈប្រតិភូមួយដែលប្រឆាំងនឹងឆន្ទៈរបស់ចិនចិនចាត់ទុកកោះតៃវ៉ាន់ជាខេត្តមួយរបស់ខ្លួនតាំងពីបិទបញ្ចប់សង្គ្រាមស៊ីវិលនៅឆ្នាំ1949មកនោះ
ឯការទូតរបស់ចិនប្រចាំនៅប្រទេសឥណ្ឌាលោកស៊ុនវិញឌុងបានថ្លែងថាចិនសង្ឃឹមថាឥណ្ឌានៅឈរផ្នែកមួយនៃភាគីរបស់ចិនគឺគោរពគោលនយោបាយចិនតែមួយឲ្យដូចនឹងប្រទេសជាច្រើនទៀតហើយសង្ឃឹមថាគោលនយោបាយចិនតែមួយនេះគឺឥណ្ឌានិងប្រកាន់ភ្ជាប់គឺមិនលំអៀងទៅរកភាគីតៃវ៉ាន់នោះទេទីក្រុងប៉េកាំងនៅសង្ឃឹមទៀតថាការដែលឥណ្ឌាបន្តគោរពគោលនយោបាយចិនតែមួយនេះមានន័យថាឥណ្ឌាពង្រឹងថែមទៀតនៅចំណងមិត្តភាពទ្វេភាគីជាមួយនឹងទីក្រុងប៉េកាំងតែជាមួយគ្នានេះគឺនៅលើទឹកដីឥណ្ឌាបច្ចុប្បន្ននេះមានការិយាល័យតំណាងកុងស៊ុលរបស់កោះតៃវ៉ាន់គឺផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងទំនាក់ទំនងទ្វេភាគីដែលចិនប្រឆាំងដាច់ខាតចំពោះឥណ្ឌាបើកស្ថានកុងស៊ុលរបស់តៃវ៉ាន់នៅលើទឹកដីឥណ្ឌាឥណ្ឌាមិនទទួលយកការទាមទាររបស់ចិននោះទេតែយ៉ាងណាក៏ដោយសម្រាប់ឥណ្ឌានិងចិនគេដឹងហើយថាជាប្រទេសធំពីរនៅអាស៊ីដែលមានព្រំដែនជាប់គ្នាលាតសន្ធឹងដល់ទៅជាង 3,400 គីឡូម៉ែត្រឯណោះប៉ុន្តែប្រទេសធំពីរនេះក៏ជាប្រទេសដែលមានប្រវត្តិបង្កសង្គ្រាមដាក់គ្នាដោយសារតែករណីព្រំដែនផងដែរមកដល់ពេលនេះដំណោះស្រាយនៃការដោះស្រាយចំនួនព្រំដែនរវាងប្រទេសធំពីរនេះមិនទាន់ចប់នៅឡើយនោះទេកងទ័ពទាំងពីរនៅតែប្រឈមមុខដាក់គ្នានៅឡើយនោះទេនៅតាមព្រំដែនរួមនោះគឺរហូតដល់មានការដាក់ពង្រាយប្រព័ន្ធមីស៊ីលគម្រាមគ្នាទៀតផងទោះជាយ៉ាងនេះក្តីចិននៅតែមិនទទួលយកនឹងការជំរុញរបស់ឥណ្ឌាដែលសុំឲ្យចិនបន្ថយសកម្មភាពយោធារបស់ខ្លួននោះទីកាលពីរសៀលថ្ងៃអាទិត្យទី14សីហាសេចក្តីរាយការណ៍របស់ក្រសួងការពារជាតិតៃវ៉ាន់បានចុះផ្សាយថាកងទ័ពរំដោះប្រជាជនចិនបានបញ្ចេញយន្តហោះយ៉ាងតិច22គ្រឿងនិងនាវាយ៉ាងតិច6គ្រឿងឲ្យបើកឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ចំណែកឯយន្តហោះនោះបានបើកចូលតំបន់នៃដែនអាកាសរបស់តៃវ៉ាន់ដោយឆ្លងកាត់ខ្សែបន្ទាត់មេរីយ៉ានទៀតផងសេចក្តីរាយការណ៍របស់សារព័ត៌មានតៃវ៉ាន់ញូចុះផ្សាយថាម៉ោងប្រមាណជា6ល្ងាចក្រសួងការពារជាតិតៃវ៉ាន់ប្រកាសថាគឺនៅម៉ោង5រសៀលនោះយន្តហោះចម្បាំងរបស់កងទ័ពចិន22គ្រឿងបានហោះយ៉ាងសម្បើមចូលដែនអាកាសរបស់តៃវ៉ាន់នៅខណៈដែលតៃវ៉ាន់កំពុងទទួលគណៈប្រតិភូសមាជិកប្រតិភូសហរដ្ឋអាមេរិកមួយក្រុមមានគ្នា5នាក់បានមកធ្វើទស្សនកិច្ចនៅដែនកោះតៃវ៉ាន់នេះគឺបន្ទាប់ពីកោះតៃវ៉ាន់ទទួលគណៈប្រតិភូរបស់លោកស្រីណាន់ស៊ីពីលូស៊ីកាលពីថ្ងៃទី2ទី3សីហាតាមសេចក្តីរាយការណ៍របស់ដដែកនេះយន្តហោះចម្បាំងរបស់ចិន10គ្រឿងក្នុងចំណោម22គ្រឿងនោះបានហោះចូលដែនខ្សែបន្ទាត់មេយ៉ានរបស់តៃវ៉ាន់យន្តហោះនោះគឺប្រភេទ Sukhoi Su-30 និង Chengdu J-10 ផងដែរមិនតែប៉ុណ្ណោះយន្តហោះនោះបានបដិសេធខ្លួននៅលើលំហអាកាសរបស់តៃវ៉ាន់ជាច្រើននាទីតៃវ៉ាន់បានបញ្ជាក់ថាចិននៅតែប្រព្រឹត្តនឹងការគម្រាមកំហែងមកលើដែនកោះតៃវ៉ាន់នោះនៅឡើយទេចំពោះទង្វើរបស់ចិនជាថ្មីម្ដងទៀតដែលឆ្លើយតបនឹងទស្សនកិច្ចរបស់ក្រុមប្រតិភូសហរដ្ឋអាមេរិកនោះបាននាំឲ្យឥណ្ឌាបន្ថែមការខ្លំមើលកាន់តែយកចិត្តទុកដាក់ទៀតក្នុងនាមជាប្រទេសធំមួយនៅក្នុងតំបន់អាស៊ីហើយបានហៅសកម្មភាពទាំងឡាយរបស់កងទ័ពចិននៅពេលនេះគឺជាការបង្កឲ្យមានអស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់បង្កឲ្យមានរលកនៃការទុះសង្គ្រាមនៅច្រកសមុទ្រតៃវ៉ាន់បើភាគីទាំងពីរជាពិសេសគឺចិនมันបន្ថយនៅសកម្មភាពយោធារបស់ខ្លួននោះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info